សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីផ្ទុះគូស្នេហ៍វ័យចំណាស់ក្រាប់ផ្ទឹមសានដូនតាផ្អើលអស់ញាតិអ្នកភូមិចុងក្រោយទើបដឹងថាចាតើចុងក្រោយយ៉ាងណាសូមប្រិយមិត្តតាមដានទស្សនាទាំងអស់គ្នាប្រិយមិត្តប្រកាសជាជ្រាបរួចហើយថានិស័យតែងតែកើតឡើងរវាងមនុស្សម្នាក់ម្នាក់បង្កឲ្យមានគូគប់យ៉ាងណាមិញចំពោះស្នេហាក៏ដូចគ្នាសេចក្តីសុខពិតកើតឡើងមិនអាស្រ័យទៅលើអាយុច្រើនឬតិចនោះទេសំខាន់ចិត្តនិងបេះដូងមនុស្សម្នាក់ម្នាក់ដែលអាចអត់ឱនអធ្យាស្រ័យឲ្យគ្នាទោះយ៉ាងគូស្នេហ៍ជ្រេរវៃមួយគូកំពុងតែផ្ទុះការចាប់អារម្មណ៍នឹងស្ងើចសរសើរយ៉ាងខ្លាំងក្នុងបណ្ដាញសង្គម Facebook ស្របពេលដែលកូនក្រមុំនិងកូនក្រមឡោះក្រាបផ្ទឹមមុខចាស់ទុំដូនតាដើម្បីចាប់ដៃគ្នាសាងគ្រួសារសុភមង្គលបង្កភាពផ្អែមល្ហែមក្នុងពិធីដែលក្មេងៗសឹងតែមិនអាចធ្វើបានដូចប្រភពពីម្ចាស់គណនី Summer The Trip ដែលបានបង្ហោះរូបភាពគូស្នេហ៍វ័យចំណាស់ច្បាស់គូពីអតីតខាងលើក៏បានភ្ជាប់សំណេរបែបនេះថាគូព្រេងមិនព្រាត់ស្នេហាវ័យចំណាស់ក្មេងៗចាមិនបានស្មើទេសំទោសម្ចាស់ទុកជាមុនផងព្រោះឃើញមានក្តីសុខពេកចង់បង្ហោះស្រាប់តែរំពេចនោះក៏មានបណ្ដាអ្នកលេងសង្គមជាច្រើនបានចូលខមមិនផ្ដាល់លើកឡើងដោយបញ្ជាក់ថានេះគ្រាន់តែជាការរៀបការបង្ក្រប់កិច្ចក្នុងពិធីឡើងផ្ទះរបស់គាត់ចាគឺពិធីឡើងផ្ទះថ្មីរបស់ពួកគាត់តែប៉ុណ្ណោះចាតាមពិតនេះគ្រាន់តែជាពិធីឡើងផ្ទះរបស់ពួកគាត់ទេមិនមែនជាការរៀបការទេចាស្មានតែការរៀបការខណៈក៏មានការជូនពរជ័យចំពោះអ្នកទាំងពីរនេះចាជីហូហែផងដែរ